បណ្ដាប្រទេសក្នុងទ្វីបអឺរ៉ុបបានបង្ហាញនូវការរួមសាមគ្គីគ្នាតាមរយៈការជួបជុំជាលើកដំបូងបង្អស់បន្ទាប់ពីភាពតានតឹងក្នុងទ្វីបអឺរ៉ុបពាក់ព័ន្ធនឹងសង្គ្រាមអ៊ុយក្រែនมันមានកន្លែងណាដែលគេឃើញថាមានភាពទុស្រាលនោះឡើយការវាយប្រហារគ្នាបាននឹងកំពុងបន្តក្នុងតំបន់ទាំង4ដែលរុស្ស៊ីបានធ្វើប្រជាមតិកាត់ចោលដោយខ្លួនឯងខណៈវិបត្តិនៃតម្លៃប្រេងនិងស្បៀងកាន់តែកើនឡើងក្នុងពេលដែលរដូវត្រជាក់បានចាប់ផ្ដើមឈានចូលមកដល់ដើម្បីរកវិធីដោះស្រាយបញ្ហាទាំងឡាយកើតឡើងចំពោះមុខនេះហើយបណ្ដាមេដឹកនាំទាំងឡាយក្នុងទ្វីបអឺរ៉ុបទាំងមូលរួមទាំងប្រទេសក្នុងសហគមន៍អឺរ៉ុបទាំង27និងប្រទេសចំនួន17ដែលមិនមែនជាសមាជិកក្នុងសហគមន៍អឺរ៉ុបបានជួបប្រជុំគ្នាក្នុងក្រុងប្រាកនៃប្រទេសឆែកកាលពីថ្ងៃប្រហ័សទី6តុល្លារដើម្បីពិភាក្សាអំពីកត្តាប្រឈមទាំងឡាយនោះកិច្ចប្រជុំត្រូវគេចាត់ទុកថាជានិមិត្តរូបនៃការរួមសាមគ្គីគ្នារបស់បណ្ដាប្រទេសក្នុងទ្វីបអឺរ៉ុបនិងការធ្វើឲ្យរដ្ឋាភិបាលក្រុងមូស្គូកាន់តែឯកោពីសហគមន៍ក្នុងទ្វីបអឺរ៉ុបប្រទេសបេឡារុសនិងរុស្ស៊ីមិនត្រូវបានគេអញ្ជើញឲ្យចូលរួមឡើយការជួបជុំគ្នានៅទីក្រុងប្រាកគឺជាកិច្ចប្រជុំបើកសម្ពោធសហគមន៍នយោបាយអឺរ៉ុបដែលជាគំនិតផ្ដួចផ្ដើមរបស់ប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុង Objective is to share the same understanding of the situation which is affecting Europe លោកអេម៉ាណូអែលម៉ាក្រុងបានថ្លែងថាគោលដៅនៃការជួបជុំគ្នានេះគឺជាការចែករំលែកការយល់ដឹងរួមគ្នានៃស្ថានភាពដែលកំពុងបង្កបញ្ហាក្នុងទ្វីបអឺរ៉ុបនិងដើម្បីដោះស្រាយរងទុតិសាររួមលោកថ្លែងសង្ឃឹមថាការជួបជុំគ្នានេះនឹងអាចមានលទ្ធផលរួមមួយជាមួយគ្នាក្នុងការជួបជុំនោះមេដឹកនាំអាល្លឺម៉ង់លោកអូឡាហ្វ ស្ចូលបានថ្លែងថាការជួបជុំគ្នានាវេលានេះបានកើតឡើងក៏ដោយសារតែបញ្ហាបង្ករឿងមកពីប្រទេសរុស្ស៊ីនោះដែរលោកអូឡាហ្វ ស្ចូលបានថ្លែងថាគេមិនអាចទទួលយកបានទេដែលមានការកាត់ទឹកដីពីប្រទេសមួយដើម្បីធ្វើជារណបទឹកដីរបស់ខ្លួនឯងនោះក្នុងកិច្ចប្រជុំរួមគ្នាក្នុងប្រទេសឆែកនោះដោយឡែកមានតែនាយករដ្ឋមន្ត្រីដាណូម៉ាលោកមេតហ្វ្រេដរីកសិនតែមួយគត់មិនបានមានវត្តមានដោយសារជាប់រវល់កិច្ចពិភាក្សាក្នុងរដ្ឋសភារបស់ខ្លួនដែលធ្វើឲ្យចំនួនមេដឹកនាំដែលគេរំពឹងទុកចំនួន44នាក់បានធ្លាក់មកនៅចំនួន43នាក់កិច្ចប្រជុំបានធ្វើនៅបរិវេណបុរាណនៃប្រាសាទប្រាកខោសូលត្រូវគេចាត់ទុកថាគឺជាការបង្ហាញដ៏ធំនៃសាមគ្គីភាពសម្រាប់ទ្វីបអឺរ៉ុបដែលបានជាប់គាំងក្នុងវិបត្តិជាច្រើនចាប់តាំងពីវិបត្តិ COVID-19 ការផ្ទុះឡើងនៃសង្គ្រាមនៅអ៊ុយក្រែនរហូតដល់មានវិបត្តិធម្មពលនិងវិបត្តិសេដ្ឋកិច្ចថែមទៀតនាយករដ្ឋមន្ត្រីបាល់ជិកលោក Alexander the Crew និងនាយករដ្ឋមន្ត្រីប្រទេស Iceland បានថ្លែងក្នុងពេលជួបជុំគ្នាលើកដំបូងនោះJust look at the attendance here. You see the importance. នាយករដ្ឋមន្ត្រីបាល់ជិកបានថ្លែងថាវត្តមានចូលរួមក្នុងពេលនេះមានសារៈសំខាន់ណាស់ដោយអ្នកចូលរួមទាំងអស់មកពីបណ្ដានៃប្រទេសក្នុងទ្វីបអឺរ៉ុបលើកឡើងតាប្រទេសចំនួន2គឺរុស្ស៊ីនិងបេឡារុសលោកថ្លែងថានេះគឺជាការបង្ហាញនៅការធ្វើឲ្យឯកោដល់ប្រទេសទាំងពីរ I think what we will see រាយនយោរ៉ាប់អន្តរជាតិ Iceland លោកស្រី Katrin Chakudatia លោកស្រីបានថ្លែងថាអ្វីដែលគេបានឃើញទាំងនេះគឺជាការបង្ហាញថាអឺរ៉ុបបានឈររួមគ្នាជាសាមគ្គីប្រឆាំងនឹងរុស្ស៊ីដែលធ្វើសង្គ្រាមឈ្លានពានក្នុងអ៊ុយក្រែននិងជាការរួមគ្នាប្រឆាំងនឹងសង្គ្រាមឈ្លានពានRussia's action from the last week confirmed it. នាយករដ្ឋមន្ត្រីឆែកលោកភីតហ្វីអាឡាបានថ្លែងថាសកម្មភាពរបស់រុស្ស៊ីកាលពីសប្តាហ៍កន្លងមកលើការធ្វើប្រជាមតិក្នុងតំបន់ដែលរុស្ស៊ីបានគ្រប់គ្រងនោះគឺជាល្បិចកលដ៏កខ្វក់ចំពោះសហគមន៍អន្តរជាតិដែលគេមិនអាចទទួលយកបានឡើយប្រធានគោលនយោបាយការបរទេសរបស់សហគមន៍អឺរ៉ុបលោក Joseph Borrell លោកបានថ្លែងថាកិច្ចប្រជុំនេះគ
គឺជាវិធីមួយក្នុងការស្វែងរកសន្តិភាពថ្មីដោយគ្មានប្រទេសរុស្ស៊ីលោកបានបន្ថែមថាក្រុងមូស្គូប្រហែលជាមិនតែងត្រូវបានគេដកចេញនោះទេប៉ុន្តែសម្រាប់ពេលនេះប្រទេសរុស្ស៊ីនៃប្រធានាធិបតី Vladimir Putin នឹងមិនមានកៅអីទេសម្រាប់នៅទីនេះប្រធានាធិបតីអ៊ុក្រែនលោក Volodymyr Zelensky ថ្លែងសន្ទរកថាក្នុងកិច្ចប្រជុំតាមរយៈប្រព័ន្ធវីដេអូលោកបានជំរុញឲ្យមេដឹកនាំទាំងអស់បងវាយសហគមន៍នយោបាយថ្មីទៅជាសហគមន៍អឺរ៉ុបនៃសន្តិភាពលោកបាននិយាយថាសូមឲ្យថ្ងៃនេះជាចំណុចចាប់ផ្ដើមចំណុចដែលអឺរ៉ុបនិងពិភពលោកសេរីទាំងមូលនឹងឈានទៅរកការធានាសន្តិភាពសម្រាប់យើងទាំងអស់គ្នាលោកថ្លែងថាវាអាចទៅរួចលោក Zelensky បានអំពាវនាវឲ្យមេដឹកនាំនិងអ្នកដឹកនាំមហាអំណាចទាំងអស់ក្នុងអឺរ៉ុបសូមជួយឲ្យបញ្ចប់សង្គ្រាមជំនួបនេះតាមពិតគ្រាន់តែបានបង្ហាញនៅរូបភាពសាមគ្គីជួបជុំតែប៉ុណ្ណោះប៉ុន្តែมันបានដាក់ចេញនៅដំណោះស្រាយរួមណាមួយក្នុងការចង់ដឹងថាតើគេត្រូវធ្វើយ៉ាងណាទៀតសម្រាប់បំបត្តិសង្គ្រាមនិងវិបត្តិកើនឡើងតម្លៃប្រេងនិងស្បៀងនិងចំណោទនៃការខ្វះធម៌ពុលដើម្បីទប់ទល់នីរដូវត្រជាក់កំពុងឈានចូលមកដល់នេះឡើយមន្ត្រីគណៈកម្មការអឺរ៉ុបបានថ្លែងថាកិច្ចប្រជុំនេះមិនមានការដាក់ចេញនៅសេចក្តីសម្រេចណាមួយនោះទេ We did not adopt any official resolution មន្ត្រីសហគមន៍អឺរ៉ុបបានថ្លែងថាគេមិនបានអនុម័តលើដំណោះស្រាយណាមួយទេនៅពេលនេះលោកថាសេចក្តីប្រាថ្នាគឺការជួបជុំគ្នាពេលនេះដើម្បីសម្ដែងនូវការផ្លាស់ប្ដូរទស្សនៈទៅវិញទៅមកជុំវិញស្ថានភាពកើតឡើងក្នុងពិភពអឺរ៉ុបនិងកន្លែងដទៃទៀតទោះជាយ៉ាងណាក៏ដោយចំនួនមួយផ្សេងទៀតរវាងប្រទេសនៃសមាជិកសហគមន៍អឺរ៉ុបចំនួន27ត្រូវបានគេរៀបចំធ្វើបន្តទៀតនៅថ្ងៃសុក្រទី7តុលានេះនៅក្នុងតំបន់ Indo-Pacific នៅវិញភាពតានតឹងក្នុងតំបន់ដែលបារម្ភខ្លាចក្រៃមានការផ្ទុះសង្គ្រាមក៏មានសភាពស្រួចស្រាលណាស់ផងដែរក្នុងសប្តាហ៍នេះបន្ទាប់ពីមានការបាញ់មីស៊ីលរបស់កូរ៉េខាងជើងជាបន្តបន្ទាប់ស្ថានភាពក្នុងជ្រោយតៃវ៉ាន់ក៏បានកម្រើកឡើងផងនោះទៀតរដ្ឋមន្ត្រីការបរទេសតៃវ៉ាន់បានព្រមានថាយន្តហោះចម្បាំងឬយន្តហោះ drone របស់ចិនដែលឆ្លៀនពៀនចូលទៅក្នុងដែនអាកាសរបស់កោះតៃវ៉ាន់នឹងត្រូវបានគេចាត់ទុកថាជាការវាយប្រហារលើដំបូងរដ្ឋមន្ត្រីក្រសួងការបរទេសតៃវ៉ាន់លោកជីវគូឆេងបានធ្វើការបញ្ជាក់យ៉ាងនេះកាលពីថ្ងៃពុធសប្តាហ៍នេះខណៈដែលលោកបានថ្លែងទៅកាន់សមាជិកសភាក្រៅស្ថានភាពនៅចិនតៃវ៉ាន់បានកត់សម្គាល់ថាមានការគម្រាមកំហែងដោយចំនួនថ្មីពីប្រទេសចិនក្នុងនោះរួមមានទាំងយន្តហោះចម្បាំងនិងយន្តហោះ drone ដែលហោះនឹងត្រូវបានគេបង្ហោះឲ្យមកតំបន់ក្បែរកោះតៃវ៉ាន់លោកជីវគូឆេងបាននិយាយទៀតថាកាលពីមុនតៃវ៉ាន់បាននិយាយថានឹងមិនមែនជាអ្នកវាយប្រហារមុនគេទេបើសិនជាចិនដីគោកមិនបានបាញ់កំភ្លើងធំឬក៏បាញ់មីស៊ីលជំនន់ដាក់ចិនតៃវ៉ាន់នោះលោកបានថ្លែងបន្តថាប៉ុន្តែឥឡូវនេះនយមន័យនោះបានផ្លាស់ប្ដូរជាក់ស្ដែងគ្រាដែលចិនបានប្រើមធ្យោបាយដូចជាយន្តហោះ drone នោះជាដើមចូលមកដែនអធិបតេយ្យកោះតៃវ៉ាន់លោកបន្តថាគេបានកែសម្រួលដោយចាត់ទុកការឆ្លងកាត់ពីលើដែនអាកាសចិនតៃវ៉ាន់គឺជាការវាយប្រហារលើកដំបូងមកកាន់កោះតៃវ៉ាន់សម្ដីអាអាងរបស់រដ្ឋមន្ត្រីការពារជាតិចិនតៃវ៉ាន់បានធ្វើឡើងបន្ទាប់ពីមេដឹកនាំសហរដ្ឋអាមេរិកលោក Joe Biden បានថ្លែងការពារចិនតៃវ៉ាន់នៅអន្តរកម្មយោធាបើសិនជាមានការវាយប្រហារណាមួយពីកងកម្លាំងរំដោះប្រជាជនចិនលោកជីវគូឆេងមិនបានបញ្ជាក់ថាតើអាជ្ញាធរក្រុងតៃប៉េនឹងឆ្លើយតបយ៉ាងណានោះទេប្រសិនបើយន្តហោះចិននោះបានបំពេញដែនកំណត់នៃចម្ងាយ12ម៉ាយលឬប្រមាណ22កណ្ដាលសញ្ញា2គីឡូម៉ែត្រពីដែនច្រាំងនៃកោះតៃវ៉ាន់ក្នុងសំណួរសាកសួរដោយសមាជិកសភាកាលពីថ្ងៃពុធលោកជីវគូឆេងបានថ្លែងថាយោធារបស់តៃវ៉ាន់ពិតជាមានបន្ទាត់ក្រហមរបស់ខ្លួន
លោកបានថ្លែងសង្កត់ធ្ងន់ថាប៉ុន្តែយោធាតៃវ៉ាន់នឹងចាប់ផ្ដើមធ្វើវិធានការតបតទៅវិញនៅពេលដែលបន្ទាត់ក្រហមតៃវ៉ាន់នោះត្រូវបានគេឆ្លងកាត់លោកមិនបានបញ្ជាក់លម្អិតថាតើបន្ទាត់ក្រហមនោះមានអ្វីខ្លះហើយតើវិធានការប្រឆាំងចិនដីគោកទៅវិញនោះនឹងមានអ្វីខ្លះផងនោះដែរមេដឹកនាំចិនលោកស៊ីជីនពីងបាននិយាយថាការបង្រួបបង្រួមឡើងវិញរវាងចិននិងតៃវ៉ាន់គឺជារឿងជៀសមិនរួចឡើយហើយលោកមិនបានបដិសេធលើការនឹងប្រើកម្លាំងដើម្បីបង្ខំការបង្រួបបង្រួមគ្នានោះឡើយ